មកស្បែងសអញឲ្យផ្ញើឲ្យ50000យកផឹកអស់ទៀត មានដែរ ដែរពេលផឹកអស់ហត់ អត់ទេជីឡានមកទូរស័ព្ទខូចទេទៅ យ៉ា ថាអូលោកគ្រូបែរជា ឥឡូវមកនិយាយច្រើនមកនិយាយច្រើនហើយនិយាយយកត្រូវខ្លួនឯង អត់ទេមែន អូមែនមែនអញ្ចឹងតែអាសវឹងហ្នឹងមិនមែនលុយអញផ្ញើឲ្យលុយផ្សេងទេ អត់ទេមកមិនផឹកទេ បានផឹកទេតែផឹកថ្ងៃមុនផ្សេងទេបាទមានសួរពុកម៉ែបងប្អូនអឺ fan ប្រយោជន៍ដែរនិយាយ ខ្ញុំជួបពុកម៉ែបងប្អូនដែលឡាញ់គ្រប់គ្រងខ្ញុំសម្ដីយកដៃ និយាយដែរបាទ fan គូឆ្លើមបាទ fan គូឆ្លើមអញនិយាយទេអញនិយាយទេ បាទ fan អញនិយាយអឺពុកម៉ែបងប្អូននៅតម្រៃយោដៃចាប់ដើមមានគេថាផ្ទាល់ខ្លួនហើយបាទពុកម៉ែបងប្អូនទៅថត់គេថាបាទ អូពូពាក់ប្លង់ថតនេះនេះនេះ បាទមកវិញមកវិញវិញម៉ែត្រម៉ានព្រៃ ខ្ញុំម៉ែត្រ63 ម៉ែត្រ63ប្រពន្ធ ម៉ែត្រ50ជាង ម៉ែត្រ50ជាងអឺបាទពុកម៉ែថត់ផ្ទះផ្សារទៀតអឺបាទពុកម៉ែមើលផ្ទះយល់អត់ទេបាទដោយសារប្តីប្រពន្ធវាខ្លីៗដូចគ្នាតែអញ្ចឹងយើងទីផ្ទះខ្លីអញ្ចឹងហ៎ហ៎ហ៎បាទកូនបាទហ៎មើលពឺឡបាទបាទចាគូព្រេងគេអញ្ចឹងគេគូព្រេងប្តី1ម៉ែត្រ63ប្រពន្ធ1ម៉ែត្រ50ជាងអញ្ចឹងខ្លីៗដូចគ្នាតែអញ្ចឹងយើងទីផ្ទះខ្លីៗទៅវាដេកទៅវាស្មើជាងល្អទេណា ក្លឹបទៅអត់មានណាបាទមែនអញ្ចឹងពុកម៉ែបងទិញតាមសមត្ថភាពតែសំខាន់មានគេដ្ឋានមានផ្ទះតខ្លួនហើយតែផ្ទះហ្នឹងដាក់ឈ្មោះប្រពន្ធទាំងអស់ហើយ បាទ នេះបាទទៀត អត់ទេ មែនអត់ អើមួយគ្នា មួយគ្នាដាក់ប្រពន្ធទៅឯងគិតឲ្យយើងប្រុសឯងគិតអីហ៎អត់ហើយគុំនេះធម្មតាមែនធម្មតាយើងស្អូអើមួយអឺមកកូនមកកូនតលីមកបងស្រីកូនអឺបាទលើចាប់ដល់មានគេដ្ឋានហើយកូនសាសើគូស្នើមើលអើយចាំតិច បាទឥឡូវចាប់បានមានគេឋានហើយហើយសុបាយចិត្តទេខំតស៊ូមកខំលេងលេងសុទ្ធបានផ្ទះមួយដែររឿងណាអីបាទចឹងយ៉ាងវាយដងខំលេងលេងខំមែនទេណាស្បត់ខំលេងលេងខំមែនទេខំអស់ពីចិត្តអត់ ចិត្ត អស់ពីចិត្តតមាត់ទេអី ដើរមកដល់ហ្នឹង ហេអាដើរដឹកមកដល់តែអាខំស្ទើខំស្ទើមកមិនដឹងជួបខំខ្លាំងទេហ៎ បានច្រើនយ៉ាងហ្នឹងឯងតែយើងចង់បានតែប៉ុណ្្នឹងឯណោះ មានទៅមុខទៀតហ្នឹង ហើយទៅមុខទៀតមិននិយាយស្បាមកក្លាប់កណ្ដាលមុខណោះនិយាយថាយើងខំដើរមកដល់ពេលយើងต้องឲ្យយើងខំហើយតែគាត់ថាយើងដឹងខ្លួនយើងណាយើងខំមកទាន់អស់ពីសមត្ថភាពអស់ពីខ្លួនទៅណាយើងខំក្នុងពេលប្រហែលហើយយើងសល់បានប៉ុណ្្នឹងឧទាហរណ៍យើងសម័យថាយើងខំឲ្យអស់មើលយើងសល់ច្រើនហ្នឹងអត់ ដឹងដែរ ជួយយើងខំតិចយើងបានប៉ុណ្្នឹងជួយយើងខំច្រើនហ្នឹង បាទ អាចបានច្រើនហ្នឹងឯង ដឹងហើយ មិនដាច់ស្លាប់ឡនិយាយមិនតងធំមើលមានគ្រួសារមានប្រពន្ធមានអីនិយាយទៅហក តែយើងធ្វើទៅបានយើងមកនិយាយមុនបាន ស្អិតបង ឥឡូវផ្ដាំញើក្មេងៗជំនាន់ក្រោយដែលចាប់អាជីពបដាលហ្នឹងណា បាទ អឺយើងត្រូវខំបុកខាត់ខំអស់ពីសមត្ថភាពពេលយើងខំយើងបានផលចឹងឃើញអត់ព្រោះជីវភាពយើងប្រចាំថ្ងៃយើងចង់បានតែគេឋាននៅមួយយើងសល់លុយមុំមុំបើកស៊ីបានហើយវាប៉ុណ្ណឹងឯង បាទ ឥឡូវផ្ដាំញើ ញ៉ាណាគេ ផ្ដាំញើក្មេងៗជំនាន់ក្រោយ ខ្ញុំប្រាំញ៉ា និយាយលឺលឺ ក្មេងៗជំនាន់ក្រោយដែលមកបខាត់ក្រុមខ្មែរទៅខំប្រឹងប្រឹងតស៊ូដើម្បីអឺគេឈ្មោះនិងជីវភាពយើងបើគេអ្នកមានជីវភាពអត់ដឹងតែបើអ្នកដែលអត់មានដែលថាស្រឡាញ់បដាគុំខ្មែរមកបាទទៅខំប្រឹងបាទ ហើយកាលយើងមកហាត់នឹងសល់អីមានអីខ្លះ ខ្ញុំនៅ អឺ ខ្ញុំអ្នកក្រ អ្នកក៏មកស្បែក បាទ មកស្បែកសល់អញឲ្យផ្ញើឲ្យ50000យកផឹកអស់ទៀត មានដែរ ដែរពេលផឹកអស់ហត់ អត់ទេជីឡានមកទូរស័ព្ទខូចទេទៅ យ៉ា ថាអូលោកគ្រូបែរជា ឥឡូវមកនិយាយច្រើនមកនិយាយច្រើនហើយនិយាយយកត្រូវខ្លួនឯង អត់ទេមែន អូមែនមែនអញ្ចឹងតែអាសវឹងហ្នឹងមិនមែនលុយអញផ្ញើឲ្យលុយផ្សេងទេ អត់ទេម មកមិនបានផឹកទេ បានផឹកទេតែផឹកថ្ងៃមុនផ្សេងទេបាទមកស្បែងសអញឲ្យផ្ញើឲ្យ50000យកផឹកអស់ទៀត មានដែរ ដែរពេលផឹកអស់ហត់ អត់ទេជីឡានមកទូរស័ព្ទខូចទេទៅ យោ ថាអូលោកគ្រូបែរជា ឥឡូវមកនិយាយច្រើនមកនិយាយច្រើនហើយនិយាយយកត្រូវខ្លួនឯង អត់ទេមែន អូមែនទេមែនអញ្ចឹងតែអាសវឹងហ្នឹងមិនមែនលុយអញផ្ញើឲ្យលុយផ្សេងទេ អត់ទេមកមិនបានផឹកទេ បានផឹកទេតែផឹកថ្ងៃមុនផ្សេងទេបាទបាទមានអីទេបាទអានេះជាសារមួយសម្រាប់យុវជនជំនាន់ក្រោយដូចគ្រូស្នើមថាខំពិតបានផលពិតអានេះខំតិចតិចទេបានផ្ទះខ្លីៗអញ្ចឹងបើថាខំខ្លាំងខ្លាំងមកផ្ទះវិញវិញនេះផ្ទះទីផ្ទះទីដូច30ម៉ែត្រ ចិត្ត30 អឺជិត30ម៉ែត្រដូចនេះផ្ទះវាខំតិចតិចផ្ទះខ្លីខ្លីដោយសារវាខ្លីវាតិចផ្ទះខ្លីបាទបើតិចវាវែងបើតិចវាវែងពន្ធវាវែងវាតិចផ្ទះវែងត្រូវខ្នាតហើយបើនេះវាស្ទើរខ្នាតទេវាតិចផ្ទះខ្លីខ្លីគ្នាអញ្ចឹងបើថាខំតិចបានតិចខំច្រើនបានច្រើនអញ្ចឹងអត់អឺតែចង់ខំតិចទៀតខំចង់ខំច្រើន តាមណាគឺ អូតាមណាតាមណាគេមានន័យថាវាចង់មកខ្លីទៀតហើយបាទអរគុណមានលាបាទ។